上回准备一个，他俩不是，他俩不是家人啊。នេះគឺយើងមកដល់ខាងមុខវាងចិនរូបនោះគឺរូបប្រធានប្តីម៉ៅណាហើយកន្លែងនេះតាមតែជាទីជាខាងកន្លែងនេះគឺជាកន្លែងមានប្តីម៉ៅនោះបានប្រកាសប្រទេសចិនជាសាធារណរដ្ឋប្រទេសចិនដែលអត់ពីស្ដាច់ហើយ再往后来啊！好。